បន្ទាប់ពីដកដង្ហើមធំជាច្រើនលើកនិងច្រើនសារក៏រលែកទៅឯថ្ងៃក៏រៀបចិត្តនឹងលេចបាត់ទៅហើយខ្ញុំក៏ឈោងដៃកាច់យកស្មៅមួយទងមកសៀតចូលក្នុងសន្លឹកសៀវភៅដើម្បីចំណាំទំព័រដែលបានអានដល់ត្បិតថាវាហាក់ដូចជានៅមានសល់ទំព័រជាច្រើនផ្សេងទៀតដែលត្រូវបានកកស្អិតតោងជាប់គ្នាឡើងក្រាស់ប្រហែលជាធ្លាប់សើមដោយសារទឹកបន្តិចក្រោយមកទើបខ្ញុំរលាស់ខ្លួនងើបឡើងនិងបោះជំហានដើរសម្ដៅមិត្តភ័ក្តិដែលកំពុងនឹងរៀបចំបាញ់អុសដាក់ទុកក្នុងរទេះដំណើរវេលារៀងរៀបនឹងចង់ត្រឡប់ទៅវិញហើយដែរក្រឡេកទៅឯផ្ទៃមេឃវេលាកាលបើរៀបនឹងលិចជះពន្លឺក្រហមច្រាលហាក់ដូចក្របក្រាលផាត់ពណ៌លើចុងរុក្ខជាតិទាំងឡាយរំលេចជាស្លឹកតងមាសបក់រវិចរវិចតាមជំនោរពេលប្រលប់ស្ងាត់ស្ងាត់សំឡេងសត្វក្អែកស្រែកបូលខ្លាំងៗដូចជាកំពុងឆ្លោះគ្នានៅលើមេឃដើមរាំងធំមួយដែលបានងាប់ជ្រុះអស់សន្លឹកបន្សល់តែមេឃក្រៀមស្វិតពុកផុយសម្បកខណៈបើទោះជាងាកពីខាងណាមកក៏ឃើញតែពួកវាខ្មៅទាំងហ្វូងហក់លូតទៅមកប្រដូចទៅនឹងថ្មាតដែលកំពុងសម្លឹងចាំឆ្មក់ចំណីនៅឯខាងក្រោមសត្វចាបតូចហើរឆ្វែលឆ្វាត់បន្លំនឹងត្រចៀកកម្មកាត់រំលងលើរទេះគោដែលកំពុងនឹងចាប់ផ្ដើមវិលកង់ទៅមុខតិចដោយមិនមានការវាយបង្ខំអ្វីឡើយកាត់កិនលើស្នាមដីដែលមានសភាពប្រេះបែកក្រហែងនៃផ្លូវដែលពុំសូវមានអ្នកធ្វើដំណើរមកដល់សសៀបោះកាត់តាមច្រកមាត់ដៃព្រែកពិតសម្បូរទៅដោយដើមល្វាដែលពួកអាដែងទើបដណ្ដើមគ្នាបេះកាលពីមកពេលថ្ងៃដំណើរបានផុតជាង20ទៅ30ម៉ែត្រក៏មានសំឡេងស្រែកនៅពីក្រោយរទេះថាឲ្យចាំផងដែលការពិតវាគឺជាមិត្តភ័ក្តិពី3នាក់ផ្សេងទៀតក្នុងចំណោមអ្នកដែលបានជិះរទេះមកជាមួយហើយគេក៏ដឹងច្បាស់ថាវាពុំទាន់មកដល់ដែរក៏ចេះតែធ្វើបាបវាឲ្យរត់បន្តិចសិនទៅជ្រុលជារត់ទៅហើយអាអ្នកបរទេះក៏ឆ្លៀតស្រែកបន្ទោឲ្យពួកវាបានទៅរើសផ្លែពុទ្រាព្រៃទុំដែលឃើញមានជ្រុះគោនៅខាងក្រោមដើមក្បែរផ្លូវរទេះខាងមុខតាមដែលចាំត្បិតថាវាជាពុទ្រាព្រៃប៉ុន្តែរសជាតិវាពិតជាឆ្ងាញ់ខ្លាំងណាស់ទាស់ត្រង់ថាពុំដែលមានអ្នកណាអាចបេះផ្លែវាយកមកទទួលទានបានទាំងនៅជាប់ដើមឡើយក៏ព្រោះតែវត្តមាននៃស្រាំងដែលបានធ្វើសម្បុកតាំងពីគល់ដល់ចុងការពារមិនឲ្យមនុស្សណាបានទៅក្បែរឡើយសឹងតែយកដំបងទៅគប់ក៏មិនហ៊ានដែរព្រោះតែខ្លាចរត់មិនទាន់ត្រូវវាផ្អើលហើយហើរមកតិចប៉ោងមកប៉ោងមាត់ជាជាពុំខានអាស្រ័យហេតុនេះជាការល្អបំផុតគឺរងចាំឲ្យថ្ងៃណាមានខ្យល់បក់ខ្លាំងនិងអាលបានរើសដុំដីរុំក្បាលក្រមាអោនទៅប្រមូលរើសអាផ្លែណាដែលបានជ្រុះមកនៅខាងក្រោមទើបទទួលបានសុវត្ថិភាពជាងដំណើរត្រឡប់វិលវិញដោយត្រូវអង្គុយលើបាច់អុសដែលបានដាក់គោនៅលើគ្នាជាច្រើនក្នុងរទេះធ្វើឲ្យអ្នកជិះត្រូវអង្គុយតោងទុកខ្លួនស្ថិតនៅកម្ពស់យ៉ាងខ្ពស់ហើយបើរវល់តែប្រឡែងគ្នាភ្លេចមើលទេច្បាស់ជាត្រូវមេឃព្រៃផ្ទាត់ត្រូវមុខជាជាពុំខានជាពិសេសគឺដើមដង្កៀបក្តាមដែលកំពុងផ្លែឡើងក្រហមក្តាំងចង់នឹងបាក់មេឃខ្ញុំអង្គុយលើរទេះដូចមនុស្សគ្មានព្រលឹងទោះអ្នកណានិយាយអ្វីខ្ញុំធ្វើតែមិនដឹងដៃម្ខាងអោបសៀវភៅដៃម្ខាងតោងបាច់អស់ជាប់ខ្លាចដល់កន្លែងផ្លូវផ្អៀងភ្លេចខ្លួននិងធ្លាក់ដោយចៃដន្យក្រោយពេលបានត្រឡប់មកដល់ផ្ទះងូតទឹកសម្អាតខ្លួនបានរួចរាល់ខ្ញុំក៏ចម្លែកចិត្តនឹកឆ្ងល់ថាបាត់ម៉ែពុកទៅណាបានអត់មានឃើញចាក់សោផ្ទះឃើញរៀបតែបាយសម្លគ្របទុកឡើងត្រជាក់អស់ទើបតែស្លៀកខោរួចមិនទាន់តែមានអាវតែក៏នៅឆ្លៀតដើរទៅអើតមើលខាងក្រៅលិចកើតជើងត្បូងតាមមាត់បង្អួចរកមើលគាត់
តែក៏នៅតែពុំឃើញយល់ប្រទះតែផ្លេចបន្ទោលព្រាកបង្ហាញផ្ទៃមេឃដ៏ខ្មៅងងឹតពីជ្រុងព្រៃឆ្ងាយដែលទើបនឹងបានឃើញថាកំពុងភ្លៀងកាលពីក្បាលប្រលប់មុននោះតាមទម្លាប់ក្មេងខ្ញុំក៏មិនបានគិតច្រើនទើបចាប់ផ្ដើមអង្គុយពេនភ្នែនចាប់បើកឆ្នាំងដួសបាយនិងបោកទទួលទានជាមួយនឹងត្រីអណ្ដែងអាំងជ្រលក់ទឹកត្រីក្តាប់អំពិលដ៏មានឱជារសក្រៃលែងបំផុតសម្រាប់អាហារនៅជនបទបែបនេះបត់ជើងពេនភ្នែនទទួលទាននៅសំរុំវាមិនស្កប់ខ្ញុំក៏ប្រញាប់ដួសបាយមកដាក់បំពេញចានឲ្យរៀងច្រើនបន្តិចទើបកាច់ត្រីជាពីរយកអាខាងធំមកដាក់បន្ថែមព្រមជាមួយទឹកត្រីដែលបានដួស2-3ស្លាបព្រាមកស្រោចពីលើក្នុងចានតែមួយហើយងើបដើរទៅអង្គុយឯមាត់ជណ្ដើរឈើទំពាបណ្ដែតអារម្មណ៍ទៅដល់រឿងរ៉ាវដែលបានចងក្រងទុកនៅក្នុងសៀវភៅចម្លែកនោះបណ្ដាអស់បាយពី1ស្លាបព្រាទៅ1ស្លាបព្រាខ្ញុំចេះតែគិតមកមេទៅដល់ផ្លែឈើពណ៌ស្វាយដែលវាមានបង្ហាញក្នុងដំណើរសុបិននោះចង់ដឹងណាស់ថាវាមានរសជាតិដូចម្ដេចទៅវាដូចទៅនឹងមង្ឃុតល្មុតពុត្រាក្បែរផ្ទះខ្ញុំនេះដែរឬអត់ទេហើយកុមារីតូចនោះតើនាងមានសម្រស់វងភ័ក្របែបណាទើបសំណេរដែលបានកត់ត្រាហាក់ស្ងើចសរសើរនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះសម្រស់របស់នាងប្រសិនបើវាជារឿងពិតតើឲ្យរស់នៅបានដូចម្ដេចត្បិតខ្លួននៅតូចហើយត្រូវប្រឈមនឹងការធ្វើដំណើរឆ្ងាយតាមផ្លូវដ៏មានគ្រោះថ្នាក់ជាពិសេសគឺដែនដីដ៏អាតកំបាំងដែលពោពេញទៅដោយរឿងចម្លែកតាមអន្ទោលជាប់ប្រាណនៅជុំវិញខ្លួនជាច្រើនថ្ងៃបន្តបន្ទាប់កន្លងផុតទៅខ្ញុំតែងព្យាយាមតាមសួរលេងជាមួយនឹងអ្នកម៉ែប៉ុន្តែហាក់ដូចជាគ្មានលទ្ធផលអ្វីសោះមិនតែប៉ុណ្ណោះគាត់បែរជាថាខ្ញុំដេករវើរវាយច្រើនពេកទើបចេះតែស្រមើស្រមៃទៅរករូបភាពទាំងនោះនាប៉ុន្មានសប្តាហ៍បន្ទាប់ផ្ទៃមេឃចាប់ផ្ដើមអួអាប់សឹងតែរៀងរាល់ក្បាលប្រលប់ខណៈពេលដែលឈានមកដល់វេលាយប់ក៏យល់តែផ្លេចបន្ទូលភ្លឺភ្លឹបភ្លែនដំណើរនឹងសន្ធឹកខ្យល់គួចបក់បំប៉ាងស្លឹកឈើហោះរសាត់អណ្ដែតពីវាលពីកាលជួនក៏របើកទាំងជញ្ជាំងដំបូលក្តារអង្រួនបោកបក់ចម្រឹងបងអួចក្ដុងក្ដាំងមិនដាច់សូរគម្រោងសាងសង់ជាច្រើនដែលស្ថិតនៅក្នុងវត្តក៏ត្រូវបានអាក់ខាននិងរាំងស្ទះជាពិសេសគឺផែនការជួសជុលក្បឿងលើដំបូលព្រះវិហារដែលមានសភាពចាស់ពុកផុយផែនការស្ដារស្រះទឹកនិងការជីកដាំបង្គោលរបងក្រោយវត្តគឺសុទ្ធតែត្រូវបានទុកចោលដោយឡែកនៅក្នុងភូមិវាបែរជារដូវដែលមនុស្សម្នាសប្បាយចិត្តនឹងចេញរទេះឬដើរថ្មើរជើងទៅព្រៃដើម្បីស្វែងរកមើលត្រីដែលបានឡើងតាមខ្សែទឹកក្រោយពីខកខានភ្លៀងធ្លាក់អស់រយៈពេលមកជាយូរវេលាក្រុមខ្លះក៏សង្វាតនឹងដើរទៅឆ្លោះរុករកកង្កែបហ៊ីងតាមទំនាបស្រែដែលទើបនឹងសើមដីដកលហិចមានទាំងក្តាមកូនតឡនតនចង្រិតកណ្ដូបហើប្រសេកប្រសាចឯនៅជុំវិញផ្ទះរុក្ខជាតិទាំងឡាយក៏ទុនតូមេឃសំយងដាបដោយសារតែជោគជាំនឹងភ្លៀងខ្យល់រំជួយរំកើជ្រុះទាំងដុំទុំមកកោនៅក្បែរគល់ខណៈដែលផ្លែខ្លះក៏បានជ្រុលធ្លាក់ចូលទៅក្នុងពីងទឹកក៏មានឈានចូលបវេសនការថ្មីខ្ញុំក៏បានចូលរៀននៅថ្នាក់ទី6ប៉ុន្តែជាឆ្នាំដែលមិនសូវស្រណុកឡើយព្រោះម៉ែពុកបានសម្រេចឲ្យខ្ញុំត្រូវតែស្នាក់នៅក្នុងវត្តជាមួយនឹងលោកតាផ្ទាល់ព្រោះកុំឲ្យពិបាកត្រូវជិះកង់ឆ្ងាយផ្លូវយប់ព្រលប់ជាពិសេសគឺរដូវភ្លៀងនេះតែម្ដងដែលបើនៅតែចចេះគឺច្បាស់ជាឈឺគ្រុនមិនលុះពេលយ៉ាងប្រកបហ
ហើយម្យ៉ាងគាត់ក៏បានឱកាសនឹងយកកង់ទុកសម្រាប់ដឹកបន្លែដំណាំយកទៅលក់ឯផ្សារផងត្បិតតែសាលារៀនហើយនឹងវត្តត្រឹមតែដើរប៉ុន្មានជំហានក៏ដល់បាត់ទៅហើយដោយគ្មានជំរឿខ្ញុំក៏បានរៀបចំប្រមូលអីវ៉ាន់សៀវភៅនិងខោអាវរបស់របរប្រើប្រាស់សំខាន់រួចរាល់ត្រឹមតែពេលមួយថ្ងៃនឹងឡើងជិះរទេះលោកតាចេញទៅព្រមជាមួយគ្នាដោយមានបន្ថែមនៅស្បៀងអាហារត្រីសាច់ក្រៀមមួយចំនួនដែលអ្នកម៉ែបានវិចខ្ចប់ទុកឲ្យញ៉ាំក្នុងរយៈពេលយូរវាមិនមែនជារឿងកំសត់ឬរលឹកនឹកផ្ទះអ្វីជាពន់ពេកនោះទេចំពោះការដែលឃ្លាតឆ្ងាយនេះប៉ុន្តែបើថាប្រសិនជាចង់ត្រឡប់ទៅលេងវិញយ៉ាងច្រើនជិះរទេះគោលោកតាតែមួយកំណាត់ព្រឹកក៏ដល់ហើយប៉ុន្តែវាគ្រាន់មិនចង់បែកពីមិត្តភ័ក្តិក្នុងភូមិដែលតែងតែធ្លាប់លេងជាមួយគ្នាដល់មកត្រូវប្រើជីវិតរស់នៅក្នុងវត្តពិតគ្មានអ្វីក្រៅពីស្ដាប់ព្រះសង្ឃសូត្ររៀនទន្ទិញធម៌បោះសម្រាមមើលឆ្កែមើលឆ្មាជ្រូកអនាថាដែលគេបានយកមកបោះបង់ចោលជាដើមប៉ុន្តែវាក៏រាប់ថាជាឱកាសដែលខ្ញុំអាចមានជីវិតឯករាជ្យទោះចង់ទៅណាមកណាក៏បានតាមតែចិត្តនឹកចង់មិនផ្ដល់ក្តីបារម្ភទៅដល់ម៉ែពុកដែលត្រូវទន្ទឹងចាំផ្លូវបន្ទាប់ពីចូលមកអាស្រ័យសំណាក់បានមួយរយៈលោកតាក៏បានប្រគល់សោដាច់មុខមកឲ្យខ្ញុំកាន់កាប់ត្បិតគាត់តែមានភារៈត្រូវចេញទៅឆ្ងាយស្រុកជាមួយនឹងចាស់ទុំផ្សេងទៀតដើម្បីរៃអង្គាសបច្ច័យកសាងតាមដូចដែលយើងធ្លាប់ឃើញមានកង់រទេះសេះមួយបណ្ដាផ្សព្វផ្សាយតាមមេក្រូក៏តែងមានពុទ្ធសាសនិកមកទទួលចាប់មគ្គផលជាប្រាក់ជាអង្គរជាប្រេងបន្លែត្រីសាច់តាមតែសទ្ធាជ្រះថ្លារៀងខ្លួននិយាយពីចង្កោមសោដែលគាត់បានឲ្យមកខ្ញុំរក្សាទុកគឺវាពុំត្រឹមតែសម្រាប់ចាក់បន្ទប់ឡើយប៉ុន្តែវាជាសោសម្រាប់ចាក់តុទូហឹបកេះដាក់របស់របរនិងឯកសារសំខាន់ជាច្រើនដែលបានបន្សល់ទុកតាំងពីសម័យជាន់ដើមមកស្ថិតនៅក្នុងវត្តបុរាណនេះគ្មានភ្លើងអគ្គិសនីសម្រាប់បំភ្លឺក្នុងរយៈពេលយូរឡើយវាលែងតែមានកម្មវិធីអ្វីមួយទើបអាចមានអំពូលភ្លើងបំភ្លឺបានពេញលេញប៉ុន្តែប្រសិនបើជាថ្ងៃធម្មតាគឺគេបញ្ឆេះម៉ាស៊ីនតែចន្លោះពីម៉ោង 5 ល្ងាចដល់ម៉ោង 7 យប់ប៉ុណ្ណោះសមល្មមតែក្មេងវត្តអាចបាយទឹករៀបចំអីវ៉ាន់និងបិទរបងបានរួចរាល់ពន្លឺនៅក្នុងវត្តទាំងមូលគឺពិតនឹងត្រូវបានបដូរមកជាភ្លើងទៀននិងចង្កៀងតាមបន្ទប់នីមួយជារៀងរាល់យប់បន្ទាប់ពីមើលសៀវភៅនិងធ្វើលំហាត់ហើយខ្ញុំតែងតែចាក់កន្លឹះទ្វារជាប់ជានិច្ចការពារពីខ្យល់បក់ចូលធ្វើឲ្យទៀនរលត់នាំឲ្យខ្មោចបានចិត្តច្បាស់ជាលើងមិនប្រណីឡើយប៉ុន្តែអ្វីដែលតែងតែធ្វើឲ្យខ្ញុំព្រឺសម្បុរជាងខ្មោចទៅទៀតនោះគឺសំឡេងឆ្មាខាំគ្នាសំឡេងលលោកខ្មោចខ្លែងស្រាក់និងតុកកែដែលតែងតែបន្លឺឡើងសឹងតែរៀងរាល់ថ្ងៃជាពិសេសគឺពេលដែលកំពុងរៀបនឹងចំដេកនឹងតែម្ដងនិយាយអំពីតុកកែនឹងដែរមិនដឹងថាមានចំនួនប៉ុន្មានឲ្យប្រកាសទេគឺដឹងតែឮសំឡេងយំឡើងហឹងត្រជាហើយតែងតែបង្ហាញរៀងវាតោងជាប់នឹងជញ្ជាំងមិនក្រោម5ក្បាលទេរៀងរាល់ល្ងាចជាមួយទំហំខ្លួនធំភ្នែកក្រហមសំងំចាំចាប់សត្វល្អិតស៊ីប្រជែងជាមួយនឹងជីងចក់រហូតពេលថ្ងៃខ្លះមិនប្រយ័ត្នដើរប៊ីសនឹងជន់ក៏មានក្រោយពីរស់នៅបានរៀងកក់ក្ដៅចិត្តនិងស៊ាំជាមួយនឹងភាពខ្លាចផ្សេងមួយរយៈធំខ្ញុំក៏ចាប់ផ្ដើមបែកគំនិតតាមទម្លាប់និស្ស័យចាស់ដោយចេះតែរំពៃភ្នែកទៅមើលគ្រប់កន្លែងដាក់របស់របរនិងឯកសារសំខាន់ក្បែរខ្លួនក្នុងបន្ទប់និងបានគិតម្នាក់ឯងថាប្រសិនបើត្រឹមតែទោសលួចបើកមើលក៏វាដូចជាមិនមានធ្ងន់ធ្ងរដល់ត្រូវធ្លាក់នរកអ្វីដែរជៀសវាងកុំឲ្យតែយើងបំផ្លាញឬលួចយកទៅធ្វើជាកម្មសិទ្ធិខ្លួនឯងគិតរួចខ្ញុំក៏បែរងាកមកមើលរូបឆាយាល័ក្ខណ៍នៃព្រះសង្ឃចាស់ចំនួនដើមជាច្រើនអង្គ
ដែលត្រូវបានគេដាក់ស៊ុំកញ្ចក់ជួរជាប់នឹងជញ្ជាំងលើក្បាលដំណេកនិងលុតជង្គង់ក្រាបសុំខមាទោសរួចទើបចាប់ផ្ដើមកាន់សោដើរទៅចាក់បើកមើលគ្រប់ទីកន្លែងគ្រប់កន្លប់កន្លៀតតាមតែចិត្តនឹកចង់វត្ថុបុរាណចម្លែករួមនឹងឯកសារសៀវភៅប្លែកដែលខ្ញុំពុំធ្លាប់បានឃើញពីមុនមកបានអន្តោងចិត្តឲ្យខំប្រឹងសង្កេតមើលទាំងមុខញញឹមស្ទើរតែមិនចង់ដកដង្ហើមរាល់ពេលដែលរកឃើញចំណុចសំខាន់ណាមួយថ្ងៃខ្លះព្រោះតែជក់ចិត្តនឹងការរើស្រាវជ្រាវនេះពេកខ្ញុំក៏ត្រូវចំណាយពេលសឹងតែពេញមួយយប់ដោយគ្មានគិតគូររឿងដីពួនព្រោះតែដើម្បីនឹងអង្គុយអានឬចាប់បង្វិលផ្អៀងផ្អងមើលវត្ថុទាំងនោះដែលសឹងថាមិនស្គាល់ឈ្មោះឬគូពន្យល់យ៉ាងដូចម្ដេចបានហឹបឈើដែលពោពេញទៅដោយក្រាំងឯកសារទាំងប្រភេទស្លឹករឹតនិងក្រដាសហើយវាក៏មានខ្លះបានចារសរសេរនៅលើផ្ទាំងសំណរកថាដែលជាភាសាដែលខ្ញុំអានមិនដាច់ឡើយក៏ពុំដឹងថាវាត្រូវបានបិទទុកចោលឬបន្សល់តាំងពីសម័យណាមកទេទើបប្រឡោះចាក់សោមានតែសភាពច្រេះចាប់និងសឹងតែផុយអស់ទៅហើយនៅឡើយតែមេសោដែលគេបានបដូររៀងថ្មីប្រហែលជាទើបនឹងបដូរនាសម័យក្រោយៗនេះទេទាំងសៀវភៅទាំងគម្ពីរស្លឹករឹតមួយក្បាលឃើញថាតែងតែតោងជាប់ទៅដោយធូលីដីឡើងក្រាស់ក្រែលលាយឡំនឹងសម្រាមកណ្ដុលកន្លាតរស់នៅចោលក្លិនឈួលចង់តែក្អួតម្ដងខ្ញុំចាប់អារម្មណ៍លើហឹបសៀវភៅក្បែរគ្នានឹងខ្លាំងជាងគេក៏ព្រោះសង្ឃឹមថានឹងបានជួបសៀវភៅដ៏គួរឲ្យចាប់អារម្មណ៍ដូចមុននោះទៀតប៉ុន្តែអង្គុយរើឡើងចង់កណ្ដាស់ហឹបទៅហើយក៏នៅគ្មានឡើយបានជួបមួយណាគួរឲ្យទាក់ភ្នែកសោះពីមួយយប់ទៅមួយយប់ខ្ញុំបានសង្កេតឃើញថាទៀនធំមួយដើមវាអាចបំភ្លឺក្នុងបន្ទប់នេះបានតែ4ទៅ5ម៉ោងតែប៉ុណ្ណោះខណៈដែលខ្ញុំត្រូវដុតវាប្រហែលជា5ដើមក្នុងពេលតែមួយដាក់នៅកន្លែងផ្សេងគ្នាដើម្បីឲ្យភ្លឺស្រឡះនិងប្រកាសចិត្តថាមិនមានខ្មោចបន្លំលាក់ខ្លួននៅត្រង់កន្លៀតងងឹតណាមួយបានក្រោយមកដោយហេតុតែមិនចង់ធ្វើការចំណាយច្រើនឥតប្រយោជន៍ដោយព្រោះតែរឿងផ្ទាល់ខ្លួនម្យ៉ាងស្ថានភាពវត្តបច្ចុប្បន្នក៏ពុំសូវជាសម្បូរហូរហៀផងខ្ញុំក៏បានយកកូនចាន 4-5 ឆ្នៃដាក់ខ្លាញ់ត្រីចូលនិងវិញខ្សែក្រណាត់មួយដាក់ធ្វើជាបញ្ឆេះដុតបំភ្លឺបានរយៈពេលយូររហូតសឹងតែ 2-3 ថ្ងៃក៏មិនទាន់ឃើញស្រកខ្លាញ់ផងហើយអណ្ដាតភ្លើងរបស់វាសោតក៏មិនងាយនឹងរលត់ដែរមិនថាត្រូវខ្យល់ខ្លាំងឬមានខ្មោចណាមកលួចផ្លុំពន្លត់ពេលដែលខ្ញុំកំពុងដេកលក់ស្ថិតនៅលើបន្ទប់នេះក៏មានបន្ទប់មួយផ្សេងទៀតរបស់លោកគ្រូចៅអធិការរួមនឹងជាន់លើដំបូលខ្ពស់ផុតចុងគេប៉ុន្តែគ្មានជញ្ជាំងឡើយដែលជាទីសម្រាប់តែអង្គុយឬចងអង្រឹងដេកលេងហើយភាគច្រើនតែងតែឃើញមានកូននេនតូច 4-5 អង្គតែងគង់រៀនទន្ទិញធម៌នៅទីនោះជាប្រចាំរៀងរាល់ពេលទំនេរនាវេលាចុងសប្តាហ៍នាព្រឹកមួយខណៈពេលដែលមេឃស្រទុំខ្មៅងងឹតនិងកំពុងរលឹមស្រេចសើមដីជោកជាំស្អិតយាយតាបងប្អូនអ្នកភូមិមួយចំនួនក៏នៅតែធ្វើដំណើរមកជុំគ្នាក្នុងថ្ងៃសិលដូចសពដងហើយខ្ញុំក៏បានទៅជួយការងារតិចតួចជាធម្មតាតាមរបៀបក្មេងវត្តនៅស្រុកស្រែដូចគេដូចឯងចៃដន្យក៏បានលើដំណឹងតាមរយៈគេនិយាយគ្នាខ្លះស្ដីអំពីស្ថានភាពលោកតាបោះដែលគង់នៅរោងអាស្រមដើមគោមាសថាលោកកំពុងមានអាពាធរាងកាយស្គមស្គាំងគួរឲ្យអាណិតដំណឹងនេះវាបានធ្វើឲ្យខ្ញុំស្លុតចិត្តជាខ្លាំងហើយក្រោយពេលត្រឡប់មកបន្ទប់វិញក៏បានចាប់ផ្ដើមបើករើមើលទូដាក់សម្ភារៈស្បៀងរបស់វត្តនិងយកបានរបស់របរមួយចំនួនដូចជាទឹកដោះគោតែកញ្ចប់ស្បង់ជីវរមួយដុំអង្គរជាដើមមកដាក់ញាត់ពេញក្នុងកាតាបបំណងដើម្បីយកទៅជូនគាត់ប៉ុន្តែក៏បែរជាមកអង្គុយគិតវិញថាតើនឹងឲ្យទៅតាមណារួចបើផ្លូវវាឆ្ងាយម្លឹងកង់ក៏គ្មានរទេះក៏គ្មានសំទោះបាត់ត្រូវដើរដោយថ្មើរជើងក៏ច្បាស់ជាទាល់តែយប់ជ្រៅក៏មិនដល់ផង
វេលាក្បាលប្រលប់ក៏បានឈានមកដល់ព្រៀបទាំងហ្វូងក៏បាននាំគ្នាហើរត្រឡប់ចូលមកក្នុងសម្បុកដែលស្ថិតនៅតាមប្រឡោះដំបូលព្រះវិហារនិងកុដិសាលាឯផ្ទៃមេឃក៏ឃើញតែអាប់អួរប្រដំប្រសងជាមួយនឹងពពកខ្មៅអណ្ដែតទៀបតាមសន្ធឹកខ្យល់ដែលចេះតែបន្តបោកបក់មិនប្រណីតាំងពីព្រលឹមមកទល់នឹងខ្មៅនេះទោះជាយ៉ាងណាក៏មិនអាចហាមឃាត់ជើងរបស់ក្មេងវត្តមិនឲ្យដើរបានដែរបន្តិចរត់ទៅរើសស្វាយទុំបន្តិចរត់ទៅរើសផ្លែថ្កូវជួនក៏ទៅដេញគៀងជ្រូកកងានឲ្យចូលដេកនៅតាមកន្លែងមិនចេះទំនេរតែម្ដងទាល់តែយប់ងងឹតសូនឈឹងក៏នៅតែមានអ្នកដើរចល័តលេងនៅក្នុងទីធ្លាវត្តតាមតែនិស័យក្មេងដែលនឹកចង់ទៅរកកន្លែងដេកពេលណាក៏បានជួនសូម្បីតែនៅក្នុងព្រះវិហារនៅលើចម្លាក់បល្ល័ង្កព្រះក៏ពួកវាអាចដេកទៅបានដែរត្បិតវាស៊ាំនឹងរឿងខ្មោចលងអស់ទៅហើយផ្លៃបន្ទូលចាំងជះពន្លឺមកឆ្វាចភ្លឺច្បាស់បង្ហាញរាងឆ្មាដែលកំពុងដើរលោកតាមដំបូលសរសៀទៅមុខក្នុងដំណើរមួយដូចជាគ្មានខ្វល់អ្វីហើយក៏លោតផ្លោះរបងចេញទៅក្រៅបាត់ស្រមោលសន្សើមអាប់ចាប់ផ្ដើមធ្លាក់បាចសាចធ្វើឲ្យបរិវេណវត្តទាំងមូលទៅជាផ្សែងមើលគ្នាលែងឃើញខ្ញុំក៏ប្រញាប់បិទទ្វារបន្ទប់ខ្ទាស់គន្លឹះចិត្តនិងបន្តដើរទៅដេកដោយអារម្មណ៍រសាប់រសល់តែម្នាក់ឯងយកដៃកងថ្ងាសចៃដន្យក៏សម្លឹងទៅឃើញរូបព្រះសង្ឃមួយអង្គដែលជាម្ចាស់សៀវភៅចម្លែកដែលធ្លាប់បានអានកាលពីគ្រាមុននោះធ្វើឲ្យនឹកមិនអស់ចិត្តទើបស្ទុះក្រោកដើរទៅរើយកសៀវភៅនោះនិងយកមកបើកមើលសាជាថ្មីសំឡេងទឹកស្រក់ពីដំបូលលាយឡំនឹងស្នូរចង្រិតក្អុកក្អាត់ស្រែកឡើងស្រគាត្រជាក់ពីខាងក្រៅអាកាសធាតុក៏កាន់តែរងាត្រជាក់សឹងតែពាក់អាវ2-3ជាន់ទៅហើយក៏នៅពុំទាន់បានកក់ក្ដៅផងក្រោយពីក្រាបលូនទៅលើគ្រែខ្ញុំក៏បន្តយកដៃបើកថ្នមត្រង់សន្លឹកទំព័រដែលបានសៀកស្មៅមួយទងទុកចំណាំកាលពីពេលអានចុងក្រោយរំពេចនោះក៏ស្រាប់តែមានខ្យល់បានបក់មករលាស់សន្លឹកសៀវភៅប្រាផាត់រលត់ទាំងចង្កៀងខ្លាញ់ត្រីអស់មួយចំនួនទៀតធ្វើឲ្យខ្ញុំភ្ញាក់ព្រឺសម្បុរនិងលោតចុះទៅក្រោមប្រញាប់ប្រញាល់អុចវាបំភ្លឺឡើងវិញរួចរាល់ក៏នៅតែបន្តឈរងាកជុំវិញខ្លួនមើលមួយជុំខ្លាចក្រែងទ្វារឬបង្អួចណាមួយវាបិទពុំទាន់បានជិតល្អប៉ុន្តែវាក៏ពិតដូចជាចម្លែកណាស់គឺគ្មានត្រង់ណាដែលសមនឹងឲ្យមានខ្យល់ចូលរួចសោះហើយវាក៏ជាលើកទី1ដែលចង្កៀងខ្លាញ់នេះត្រូវបានរលត់ដោយសារតែចាញ់ខ្យល់បន្តិចមុននេះខ្ញុំចាប់ផ្ដើមរៀនកត់សម្គាល់និងចម្លែកអារម្មណ៍ខ្លាំងទៅដែលវាគឺតែងតែមានរឿងរ៉ាវប្លែករៀងរាល់ពេលចាប់បើកអានសៀវភៅនេះម្ដងតើវាអាចទៅរួចបែបនោះមែនទេដោយឃើញថាគន្លឹះទាំងទ្វារនិងបង្អួចក៏នៅជាប់ល្អគ្មានអ្វីខុសជាប្រក្រតីខ្ញុំក៏ប្រាស់ខ្លួនឡើងទៅលើគ្រែវិញនិងចាប់បើកពិនិត្យសៀវភៅនោះមើលម្ដងទៀតហើយបង្ខំខ្លួនឯងឲ្យគិតថាវាប្រហែលជារឿងចៃដន្យណាមួយនៃធម្មជាតិដែលយើងនឹកស្មានមិនដល់រហូតបង្កទៅជាការខ្លាចដោយមិនដឹងខ្លួនប្រហែលជានៅខាងក្រៅខ្យល់បក់ក៏មិនតិចដែរទើបសំឡេងកណ្ដឹងនៅជាប់ដំបូលព្រះវិហារលាន់ឮខ្លាំងច្បាស់និងត្រចៀកប៉ុន្តែមិនមែនជារឿងសៅហ្មងចិត្តឡើយត្បិតខោអាវខ្ញុំក៏បានសាទុកដាក់រួចរាល់គ្មាននៅសល់អ្វីជាក្តីបារម្ភឡើយពន្លឺចង្កៀងខ្លាញ់ត្រីដែលខ្ញុំបានដាក់នៅទល់នឹងមុខដើម្បីបំភ្លឺនឹងមើលក៏បានបង្ហាញនៅចំណុចដ៏គួរឲ្យចាប់អារម្មណ៍មួយផ្សេងទៀតជារឿងដែលនឹកស្មានមិនដល់ដែលកាលពីមុនខ្ញុំធ្លាប់តែបើកមើលវានាពេលថ្ងៃពិតពុំបានចាប់អារម្មណ៍ទើបតែពេលនេះពន្លឺចង្កៀងបានឆ្លុះបង្ហាញឲ្យឃើញនៅស្នាមដាមនៃតួអក្សរនិងរូបភាពជាច្រើនផ្សេងទៀតបានបង្កប់នៅទំព័រក្រោយដែលមានសភាពរលុបសឹងតែមើលលែងចង់ឃើញទៅហើយតាមសភាពដ៏ចាស់នៃក្រដាសនិងពេលវេលាដ៏យូរឆ្នាំកន្លងមកត្រឹមតែពិនិត្យមើលដោយត្រួសមួយផ្លែក៏ពិតពុំទាន់កំណត់សេចក្តីបានឡើយដោយហេតុថាត្រង់ចំណុចខ្លះវាបានរលុបទៅខ្លាំងស្ទើរតែមិនអាចយល់ឬអានដាច់បានប៉ុន្តែអ្វីដែលនៅរក្សារាងល្អច្រើននិងអាចមើលឃើញច្បាស់បែបព្រាលគឺជារូបភាពគំនូរព្រាងខ្មៅដែលបានបង្ហាញអំពីការរស់នៅរបស់ប្រជាជនជំនាន់ដើមមួយក្រុម
មានព្រៃមានបឹងមានការបរបាញ់សត្វមានបុរសមាននារីមានព្រះសង្ឃនិងក្មេងៗដែលបានតែងខ្លួនចម្លែកហាក់បីដូចជាសម័យកាលមួយដ៏យូរលង់តាំងតែពីពេលដែលពុំទាន់មានប្រើប្រាស់នៅគ្រឿងចក្រឬទំនើបកម្មនៃសម្ភារៈដូចសម័យក្រោយៗនេះឡើយជាពិសេសគឺគំនូរក្បាច់ដែលត្រូវបានគេគូសព្រៀងនៅលើសន្លឹកក្រដាសក៏បានធ្វើឲ្យខ្ញុំចាប់អារម្មណ៍និងហាក់បីដូចជាធ្លាប់ឃើញវានៅទីណាមួយប៉ុន្តែរកនឹកពុំឃើញសោះខ្ញុំព្យាយាមយកក្រដាសថ្មីមួយមកចម្លងតាមពាក្យទាំងនោះបន្តិចម្ដងយ៉ាងលំបាកដោយដៃម្ខាងកាន់បើកទំព័រសៀវភៅចាស់នោះឲ្យឆ្លោះពន្លឺជាមួយនឹងចង្កៀងឯដៃម្ខាងទៀតប្រឹងកាន់ខ្មៅដៃសរសេរតិចទាំងគ្មានក្បាលគ្មានកន្ទុយច្បាស់លាស់បន្ទាប់ពីក្រោយខំឈ្ងោកសរសេរសង្ខេបជាង1 ម៉ោងរួចមកភ្នែកខ្ញុំក៏បានចាប់ផ្ដើមទន់ព្រោះយប់កាន់តែជ្រេជ្រៅដែរណាស់ទៅហើយក៏បានផ្អាកសិននិងងាកមកចាប់អារម្មណ៍ពាក្យដែលបានសរសេររួចទាំងអំបាលម៉ាននោះឃើញថាភាគច្រើនគឺអានមិនយល់ព្រោះកន្លែងខ្លះបានដាច់តួអក្សរកន្លែងខ្លះក៏មានពាក្យចម្លែកពេកពុំដែលធ្លាប់បានឮកន្លែងខ្លះហាក់បង្កប់នៅអភិនិហាដ៏អស្ចារ្យរីឯកន្លែងខ្លះក៏ហាក់បង្កប់ដូចជាប្រស្នាដែលតាក់ទងទៅនឹងគន្លឹះនៃរឿងអាចកំបាំងណាមួយនិយាយរួមគឺពុំដឹងថាគួរយកចំណុចណាមកគុំជាមួយចំណុចណាមុនឡើយថ្ងៃនេះហាក់ដូចជាងងុយងោកខុសប្លែកពីធម្មតាហើយរាល់ពេលដែលអង្គុយផ្ចង់អារម្មណ៍នឹងសៀវភៅនេះក៏ចេះតែគិតថាហាក់ដូចជាមានអ្វីមួយកំពុងឈរនៅពីក្រោយខ្នងលុះពេលងាកត្រឡប់ទៅក៏គ្មានអ្វីក្រៅតែពីរបស់របរនៅក្នុងវត្តនិងរូបឆាយាល័ក្ខណ៍ព្រះសង្ឃឡើយជ្រុលជាងើបទៅហើយខ្ញុំក៏ចុះទៅក្រោមដើម្បីឈរពិនិត្យមើលបន្ទប់នេះព្រោះចេះតែរៀនឆ្ងល់មកជាយូរដែរហើយប៉ុន្តែចេះតែគ្មានពេលដើម្បីនឹងបានមើលឲ្យច្បាស់ការសង្ស័យនោះគឺនៅត្រង់ថាតើបន្ទប់ថ្មចំណាស់បុរាណនេះធ្វើឡើងមកតាំងពីពេលណាទើបនៅក្នុងបន្ទប់បន្សល់តែស្នាមថ្នាំពណ៌ក្រហមក្រមៅនៅជាប់ដិតតាមជញ្ជាំងផ្នែកខាងក្រោមនិងបង្កប់ទៅដោយក្បូរក្បាច់ប្លែកហើយវាក៏កាន់តែចម្លែកនៅពេលដែលដឹងថាតាមពិតវាគឺមានទម្រង់តែមួយដូចគ្នាទៅនឹងគំនូរព្រាងក្នុងសៀវភៅនោះច្បាស់ណាស់ថាសំណង់អគារបុរាណនេះគឺពិតជាមានទំនាក់ទំនងអ្វីនឹងគ្នាដំណាលនឹងការសរសេរឡើងនៅក្នុងសៀវភៅនេះដែរហេតុនេះប្រសិនបើខ្ញុំអាចស្រាវជ្រាវដឹងអំពីសាវតានៃការកសាងឡើងនៅឆ្នាំណានោះមានន័យថាខ្ញុំពិតជាអាចដឹងនៅរឿងហេតុដែលបានកើតឡើងមាននៅក្នុងសៀវភៅនេះជាក់ជាពុំខានគិតរួចខ្ញុំក៏លោតឡើងមកលើគ្រែវិញដើម្បីពិនិត្យសៀវភៅនោះបន្តទៀតរាត្រីកាន់តែស្ងាត់ស្នូរដំណក់ទឹកស្រក់ក្រៅបន្ទប់ក៏លឺកាន់តែច្បាស់ទន្ទឹមនឹងភ្នែករបស់ខ្ញុំក៏កាន់តែទន់បើកលែងរួចរហូតមិនយូរប៉ុន្មានដៃក៏របូតសៀវភៅចេញនិងធ្លាក់មកគ្របមុខលងលក់បាត់ទៅពុំដឹងតាំងពីថ្មើរណាមានអារម្មណ៍ថាយុគនេះត្រជាក់ខុសពីសពដងត្រជាក់រងាព្រឺអស់ស្រកាស្បែកឆ្អឹងខ្នងសឹងតែប្រហែលដេកនៅកណ្ដាលព្រៃភ្នំទៅហើយមូសក៏ខំក្បែរត្រជាក់ឮតែសម្រាប់ស្នូរសំឡេងព្រឹបដូចជាមានកណ្ដុរកំពុងរើក៏កាយអ្វីសំឡេងង៉ែតងត់នៃចម្រឹងបងអួចឈើទង្គិចគ្នាដែលទំនងជារបូតកន្លឹះស្របពេលដែលខ្យល់ក៏បានបក់ចូលមួយភឹបក៏កាន់តែបន្ថែមឲ្យព្រឺព្រួចស្ទើរតែរំដងធ្ងៀមទៅហើយនាំមកទាំងក្លិនឈ្ងៀមឈួលដូចជាមានអ្នកណាបានដុតអ្វីទាំងថ្មើរនេះនឹកហើយសែនខឹងនៅក្នុងចិត្តទ្រាំមិនបានខ្ញុំក៏ស្ទុះក្រោកងើបទាំងសក់ក្បាលនៅបាសកន្ទ្រីងកន្ទ្រើងតែក៏នៅបន្តសំងំបន្តិចសិនទាំងថ្មិចភ្នែករហូតបានមួយសន្ទុះទើបបំរុងរៀបថានឹងដើរទៅបិទបងអួយក៏ស្រាប់តែភ្ញាក់ខ្លួនព្រឺក្រោយពីដឹងថាខ្លួនពុំមែនស្ថិតនៅក្នុងបន្ទប់ដេកមុននោះឡើយគឺបែរជាកំពុងអង្គុយនៅក្នុងបន្ទប់មួយផ្សេងទៀត
ដែលមានជញ្ជាំងពណ៌ក្រហមក្រមៅតុបតែងទៅដោយវាំងននលឿងលឿងតាមមាត់បង្អួចនិងរណ្ដាប់គ្រឿងប្លែកៗតាមរចនាបថបុរាណសុទ្ធសាធខ្ញុំនៅស្ងៀមរឹងអស់ទាំងខ្លួនដោយការភ័យផងចម្លែកនៅក្នុងចិត្តផងរំពេចនោះបង្អួចម្ខាងក្បែរខ្លួនក៏បានរបើកឡើងធ្វើឲ្យខ្យល់ដុតត្រជាក់បានបក់មកច្រានចូលក្នុងបន្ទប់ភ្លាមបណ្ដាលឲ្យរបស់របរមួយចំនួនរមាលប៉ើងធ្លាក់ខ្ចាត់ខ្ចាយខ្ទេចខ្ទីរួមមានទាំងជើងពៀនធូបទៀនធំសៀវភៅដាវលំពេងកំបិតដែលគេបានដាក់បញ្ឈរនៅជាប់ជញ្ជាំងសំឡេងមនុស្សស្រែកសន្ធាប់ហាក់បង្កប់នៅការភ័យខ្លាចស្ថិតនៅខាងក្រៅកាលបើក្រឡេកឃើញចេញទៅយល់ទីស្ថានដ៏ចម្លែកដែលត្រូវបានភ្លឺឆេះសន្ធោសន្ធៅដោយកន្លែងមនុស្សម្នាខ្មៅស្ទង់កំពុងរត់ប្រស័យប្រសាចដួលផងជន់គ្នាផងខ្លះមានទាំងដឹកដៃឬបីកូនផងរត់ស្រែកយំកិច្ចពីអ្វីមួយដែលមើលពុំច្បាស់និងស្ថិតនៅកំបាំងជ្រុងខាងផ្សេងទៀតព្រះច័ន្ទនៅលើមេឃក៏កំពុងរះមូលយ៉ាងធំច្បាស់ស្រឡះចាំងជះពន្លឺភ្លឺចូលមកក្នុងបន្ទប់បង្ហាញរាងបុរសម្នាក់ដែលមានមាឌធំខ្ពស់រឹងមាំសម្បុរស្រអែមបានដើរចេញដោយជើងទទេពីជ្រុងងងឹតនៃបន្ទប់ខាងស្ដាំដៃធ្វើឲ្យខ្ញុំភ្ញាក់និងកាន់តែភ័យកាលបើឃើញទឹកមុខរបស់គាត់ហាក់ពោពេញទៅដោយកំហឹងនិងមានស្នាមឆ្កូតឈាមតិចនៅលើសាច់ដូចជាទើបនឹងមកពីការវាយកាប់ចាក់គ្នាថ្មីសមនឹងខោអាវក៏ស្លៀកពាក់តាមបែបមនុស្សបុរាណគាត់ដើរក្នុងដំណើរជំហានមួយដោយជើងទទេនិងមានដាវវែងមុខសមុតស្រួចក្តាប់នៅជាប់ណែននឹងដៃស្ដាំហើយបន្តដើរមកពុះហាក់ដូចជាពុំបានឃើញខ្ញុំនិងទៅរុញច្រានទ្វារចេញទៅក្រៅបាត់ស្រមោលសំឡេងបាក់រលំនៃឈើបង្គោលជញ្ជាំងជាបន្តបន្ទាប់ដោយការឆេះឆាបសន្ធោសន្ធៅនៅខាងក្រៅដំណាលនិងសំឡេងសត្វនៅជុំវិញក៏ស្រែកកងរំពងគួរឲ្យព្រឺក្បាលមាត់ទ្វារបន្ទប់បន្ទាប់ពីរបើកក៏នៅតែយល់ទៅមកតាមកម្លាំងខ្យល់ជះក្លិនឈ្នាមឈួលដោយផ្សែងធ្វើឲ្យពិបាកដកដង្ហើមជាខ្លាំងខ្ញុំឈានជើងចុះថ្នមទៅក្រោមទាំងដែលរាងកាយនៅកំពុងភ័យផងសម្លឹងមើលមិនដាក់ភ្នែកផងទៅទ្វារបន្ទាប់ពីឃើញស្រមោលអ្វីម្យ៉ាងធំវែងបានរំកិលខ្លួនយឺតមកគៀកក្បែរខ្ញុំលេបទឹកមាត់ម្ដងហើយម្ដងទៀតបញ្ឈរភ្នែកដោយការបារម្ភត្បិតពុំដឹងខ្លួនសោះតែម្ដងថាកំពុងតែមានរឿងអ្វីបានកើតឡើងវាំងនូនមាត់បង្អួចរលាស់បោកសឹងតែដាច់ខ្សែនៅគៀកនឹងក្បាលរបស់ខ្ញុំសំឡេងមនុស្សនៅខាងក្រៅក៏កាន់តែខ្សោយប្រហែលជាបានរត់ផុតអស់ទៅហើយនៅឡើយតែខ្ញុំដែលកំពុងបើកភ្នែកធំរំកិលជើងទៅក្រោយតិចក៏នៅតែសម្លឹងជាប់នឹងទ្វារមិនហ៊ានងាកចេញទៅណាឡើយនិងបន្តអោនទៅរើសយកកូនដាវតូចមួយដែលខ្យល់បានបក់បំពៅរលំធ្លាក់ចេញពីកន្លែងដាក់មុននេះប៉ុន្តែដល់ពេលពិនិត្យយូរទៅវាដូចទៅនឹងកំបិតទៅវិញទេខ្ញុំក៏ចាប់លើកយកវាមកកាន់ទាំងលំបាកព្រោះតែទម្ងន់របស់វាពិតមិនសូវស្រាលក៏បានត្រឹមតែកាន់អូសឲ្យចេះតែមានរបស់នៅការពីជាប់ខ្លួននិងបន្តដើរលោបសំដៅទៅមាត់ច្រកទ្វារដែលកំពុងយល់យោគបោកក្ដុំក្ដាំងទៅវិញទៅមករហូតបានចេញមកក្រៅផុតក៏ហាក់ដូចជាគ្មានឃើញមនុស្សឬសភាវៈអ្វីខុសធម្មតាសោះប៉ុន្តែវារៀងប្លែកនៅត្រង់ថាបរិយាកាសនៅជុំវិញហាក់មានសភាពធំមិនថាដើមឈើដាវលំពេងដែលឃើញមានជ្រុះធ្លាក់នៅលើដីជាពិសេសគឺផ្កាព្រៃអ្វីម្យ៉ាងក្រហមក៏កំពុងអណ្ដែតវិលជាបន្តបន្ទាប់តាមកម្លាំងខ្យល់បក់មកតោងសក់ដៃជើងដូចជាអំពិលអំពែកហើយបើទោះជាខ្ញុំខំងើយសម្លឹងមើលទៅលើយ៉ាងណាក៏ដោយក៏ពុំអាចឃើញអ្វីឡើយក្រៅតែពីចុងនិងយល់បានត្រឹមតែមេសាខាដេដាស់ខ្មៅព្រាលយល់រលាស់ស្លឹកតិចយូរម្ដងក៏ឮសំឡេងដូចជាមានសត្វស្លាបស្រែកនៅខាងលើនោះវាអាចថាមានកូនក្នុងសម្បុកឬជាពពួកសត្វដែលកំពុងសង្ងំដេកនៅលើនោះព្រះច័ន្ទនៅលើមេឃក៏ហាក់មានទំហំធំខុសពីធ្លាប់ឃើញសពដង
ជារស្មីភ្លឺស្រោចស្រពមកលើដែនដីខាងក្រោមចាំងខ្លាតពន្លឺព្រាកព្រាកនៃអាវុធជាច្រើនដែលត្រូវបានឃើញនៅរត់រាយលើដីជាហេតុដែលខ្ញុំត្រូវដើរយឺតដោយប្រុងប្រយ័ត្នជៀសវាងមុតឬជន់បង្គោលរបួសដើរចេញផុតបានតែបន្តិចដើមឈើដ៏ធំខ្ពស់មួយស្ថិតនៅក្បែរខ្លួនក៏ស្រាប់តែបាក់រលំសង្កត់កិនទៅលើបន្ទប់មុននោះភ្លាមដោយគ្មានមូលហេតុបណ្ដាលឲ្យខ្ទាតទាំងសម្បុកសត្វស្លាបជាច្រើនដែលមាននៅតាមបង្គៀបមែកឈើនោះមកបោកផ្ទុកនឹងដីប៉ើងទាំងកូនសត្វខ្លះដែលទើបនឹងញាស់ខ្លះមានតែពងបែកសាច់ងាប់រនុករណែលនៅក្បែរនឹងជើងរបស់ខ្ញុំខ្លះក៏នៅរស់ប្រឹងលោតប្រវេប្រវាហាស្រែកទាំងភ្នែកនៅពុំទាន់បើកដោយរវល់តែដើរកិច្ចផងប្រឹងអោនសម្លឹងមើលទៅជើងខ្លាចក្រែងជន់ពួកវាផងរំពេចនោះក៏ស្រាប់តែហាក់ដូចជាមានសត្វឬក៏អ្វីម្យ៉ាងបានហោះហើរនៅលើមេឃបង្កើតជាស្រមោលខ្មៅយ៉ាងធំសម្បើមមកខាងក្រោមធ្វើឲ្យខ្ញុំភ្ញាក់ខំប្រឹងព្យាយាមងាកទៅតាមមើលប៉ុន្តែមិនទាន់សោះព្រោះល្បឿនវាលឿនខ្លាំងពេកនិងបន្សល់តែរូមស្លាប2-3សរសៃបានប៉ើងរសាត់មកធ្លាក់នៅក្បែរនឹងខ្លួនខ្ញុំក៏បានអោននឹងរើសយកវាមកពិនិត្យមើលហើយចម្លែកចិត្តជាខ្លាំងត្បិតតាំងពីកើតមកមិនដែលឃើញរូមសត្វឯណាមានពណ៌ក្រហមបែបហ្នឹងជាពិសេសគឺទំហំធំសឹងតែប៉ុនបាតដៃខ្ញុំទៅហើយក្នុងចិត្តខ្ញុំចាប់ផ្ដើមមានប្រផ្នូលនឹងគិតថាវាអាចនឹងមានរឿងអ្វីមួយមិនល្អកើតឡើងយ៉ាងប្រាកដបើនៅតែបន្តឈរនៅត្រង់នេះទៀត